ថារូបជាបច្ច័យនឹងនាមនាមជាបច្ច័យនឹងរូបលោកម្ចាស់គ្រូអឺដល់កណាស្ដាប់អឺព្រះអង្គគ្រូសំបិនធឿនអឺលោកបានសម្ដែងលោកថារូបរូបនឹងបច្ច័យជាมันអាចជាបច្ច័យនឹងគ្នាឥឡូវហ្នឹងខុសគ្នាមិនដែរលោកម្ចាស់គ្រូឥឡូវហ្នឹងកណាមិនយល់ ហើយស្ដាប់លោកមិនទាន់ហ្នឹង ហើយគាត់ថានាមរូបជាពុបច្ចយាអូពុបច្ចពុបច្ច័យន័យថាបច្ច័យដែលมันអាចជាបច្ច័យនឹងគ្នាបាន ណាអញ្ចឹងវាតើយល់ថាស្អីជាបច្ច័យអញ្ចឹងនៅក្នុងពួកធម៌វាមានបច្ច័យបច្ចយុបណ្ណៈនិងបច្ចនិកៈវាមានធម៌ខ្លះជាបច្ចនិកៈប៉ុន្តែបច្ចនិកៈចំពោះធម៌ខ្លះតែមិនត្រូវការបច្ច័យទាំងអស់មិនបានទេមិនកើតទេនិយាយពីធម៌កើតរលត់វាអត់មានធម៌ណាមួយដែលកើត single វាអត់មានណាយើងមើលសំបីតែនៅក្នុងពួករូបអវិនិភោគរូប8បែកគ្នាអត់បានបច្ច័យដល់គ្នាបាត់ហ្នឹងហើយហើយពួកប្រាសាទរូបអីនេះនិយាយរួមពួកឧបាទាយរូបអីហ្នឹងអត់មានមហាភូតរូបកើតអត់បានហ្នឹងឃើញជាបច្ច័យរូបក៏ជាបច្ច័យដល់រូបដែរហើយក៏ជាបច្ច័យដល់នាមដែរអាហ្នឹងកៃលោលោកនិយាយរឿងអីផ្សេងក្នុងការយល់របស់លោកយ៉ាងម៉េចប៉ុន្តែនៅក្នុងយើងមើលក្នុងប្រធានមើលវាអត់មានធัวកើតណាមួយអត់មានបច្ច័យវាអត់មានតាំងពីហេតបច្ចយោអញ្ចឹងយើងមើលហេតបច្ចយោមានអីមានតួហេតុហ្នឹងជាបច្ច័យអារម្មណបច្ចយោតួអារម្មណ៍ហ្នឹងក៏បច្ច័យដែរមិនបាច់ស្អីទេគ្រាន់តែជាអារម្មណ៍សោះណាគ្រាន់ជា object សោះណាជាបច្ច័យដល់គេដែរអារម្មណបច្ច័យយើងមើលមើលវាមិនបាច់ធ្វើអីទេវាគ្រាន់តែជា object សោះក៏ជាបច្ច័យដោយអារម្មណបច្ច័យ ពីអាហ្នឹងវាមានខ្លះដូចថាក្នុងឥឡូវដូចក្នុងអារម្មណបច្ច័យហ្នឹងវាមានមេតិកាវាដូចថាកុសលជាបច្ច័យដល់កុសលអញ្ចឹងដល់អារម្មណបច្ច័យអញ្ចឹងវាអាចដកអារូបនឹងចេញបានក្នុងគណៈក្នុងគណៈកុសលជាបច្ច័យដល់កុសលហ្នឹង ត្រូវហើយ តែ វាក្នុងគណៈខ្លះ កណាកណាប៉ុន្តែក្នុងពេលទៀតមានមានមានបច្ចប្រវត្តិកាលមានបដិសន្ធិកាលអីអញ្ចឹងវាមានពេលវាទៀតអញ្ចឹង ត្រូវ វាអាចដែរអាចខ្លះអត់ខ្លះវា ហ្នឹងហើយដូចជានៅក្នុងបដិសន្ធិកាល ណា សង្ខារបច្ចយាវិញ្ញាណវិញ្ញាណបច្ចយានាមរូបនាមរូបាំងអញ្ចឹងនៅក្នុងវិញ្ញាណបច្ចយាតួវិញ្ញាណកន្លែងហ្នឹងគឺយើងយកតែរឿងបដិសន្ធិវិញ្ញាណនេះ បដិពិវិបាកណាយក ហ្នឹងហើយដល់តួនាមរូបកន្លែងហ្នឹងយើងយកតែចេតសិកសម្បយុទ្ធជាមួយបដិសម្បដិសន្ធិវិញ្ញាណហ្នឹងហើយនឹងកម្មច្ចរូបដែលជាសហជាតិធម៌យើងអត់និយាយពីរូបផ្សេងទេយើងនិយាយតែប៉ុណ្ណឹងកន្លែងហ្នឹងប៉ិនសរុបមកថាពាក្យថាសង្កតធម៌មួយម៉ាត់ប្រែមកថាធម៌កើតព្រោះបច្ច័យបាត់ហើយសរុបមកណាពាក្យថាសង្កតធម៌មួយម៉ាត់ហ្នឹងគឺជាធម៌កើតពីបច្ច័យមានបច្ច័យទើបកើតឡើងដល់ដល់និព្វានឈ្មោះថាអសង្កតធម៌មានន័យថាធម៌អត់បច្ច័យឲ្យកើតទេព្រោះមិនមែនជាអនិច្ចំទុក្ខំឃើញទេអញ្ចឹងរូបជាអីជាសង្កតៈឬអសង្កតៈគ្រប់រូបទាំងអស់ណាគ្រប់រូបទាំងអស់វាលែងពួកអនុផនរូបខ្លះ កណាកន្លែងហ្នឹងកណាស្ដាប់បន្តិចទៀតហ្នឹងលោកបានសម្ដែងលោកថាដូចជារូបហ្នឹងមានន័យថាមវៈរូបអញ្ចឹងណាលោកម្ចាស់គ្រូមវៈរូបឯមវៈនាមអឺន័យថាកិច្ចក្នុងពេលនោះវាធ្វើកិច្ចផ្សេងផ្សេងគ្នាអញ្ចឹងលោកម្ចាស់គ្រូន័យថារូបខាងរូបអញ្ចឹងតែវាជាបច្ច័យនឹងគ្នាដែរប៉ុន្តែគណៈខ្លះវាមិនអាចជាបច្ច័យនឹងគ្នាបាន ដោយគណៈខ្លះមែន គណៈខ្លះ តែឲ្យអត់បច្ច័យឲ្យវាកើតហ្មងអត់មានគ្រាន់ថាឧទាហរណ៍ថាដូចជាជីវិតនវកកលាបៈមួយចុះដែលវាកើតឡើងមិនចាំបាច់អាស្រ័យចក្ខុប្រសាទរួមមួយវាទេអានោះឧទាហរណ៍ចឹងតែតួជីវិតមួយហ្នឹងខ្វះមហាភូតរូបអត់បានឃើញទេអាហ្នឹងបច្ច័យផ្ទាល់របស់វា អញ្ចឹងវាអត់មានរូបណាមួយកើតអត់បច្ច័យបានទេប៉ុន្តែបើប្រើក្នុងគណៈខ្លះហ្នឹងហើយអានឹងបានប៉ុន្តែបើថារូបមួយដែលកើតឡើងមិនអាស្រ័យបច្ច័យដទៃឲ្យកើតឡើងហ្មងមិនមានដាច់ខាត កណាអរគុណចាស់គ្រូនៅមួយចំណុចទេ យើងអញ្ចឹងបានព្រះអង្គប្រៀបធៀបនឹងធម៌ដែលវាកើតពីបច្ច័យមានពេលខ្លះព្រះអង្គប្រៀបធៀបនឹងអណ្ដាតភ្លើងអណ្ដាតភ្លើងនឹងឆេះឯងមកវាអត់មានវាអត់មានទេបើមិនមានធាតុចំហេះឲ្យវាឆេះទេវាមិនឆេះទេមិនឆេះដាច់ខាតវាអត់មានទៅកើតទេសំបីភ្លេចបន្ទោឲ្យដល់អាកាសហ្នឹងក៏វាមានហេតុរបស់វាដែរមិនភ្លីតមកចេញអញ្ចឹងហ្មងអត់ទេទោះតែមានចរន្តខ្យល់ឲ្យវាប៉ះគ្នាបានវាចេញទៅកើត កណានៅ